ំយំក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 ំយំអូនអូនយំយំយំហាប់ដែកហើយថ្លៃទៅផ្នែកចក្រៃអូនស្រីសាវ៉ាក្បត់ផ្នែកហើយទៅបងហើយយកប្តីក្មេងខ្លាចតែចិត្តគេមិនស្មងត្រូវហើយបើយកប្តីចឹងខ្លាចតែប៉ប្តីគេអូអានោះតែខ្វក់ទេអីឡើយមិនដឹងត្រូវគិតមិនទេម៉ាំប្តីស្រួលបើមិនគាត់ចេះច្បាស់របស់នាងវាមានតម្លៃវត្តដំណឹងមែនទេត្រសិនមកគេវាយនាងបែកក្បាលហើយគេសុំទោសនាងតើនាងវាដូចជាហូរហែពេងហើយលោកតែឡានខ្ញុំវាបែកឆ្នាំឯកំខ្ញុំក៏វាខូចដែរ My eye